นกันไปนะครับลุ้นกันไปเรื่อยๆครับครับผมไปบางทีต้องพันเลขที่ร้อยเท่านั้นครับเพื่อจะรับตังค์ได้បាទសកម្មភាពបាញ់កំជ្រួចបាទភ្នាល់ដាក់លុយបាទទាំងជនជាតិថៃទាំងជនជាតិខ្មែរស្ថិតនៅភូមិអូថ្មស្រុកអន្លង់វែងខេត្តឧត្តរមានជ័យបាទសូមលោកអាដាមសោតវីអគ្គនាយកអភិបាលខេត្តឧត្តរមានជ័យបាទមេត្តាជាតិជាព័ត៌មានផងបាទស្ថិតនៅក្នុងភូមិអូថ្មស្រុកអន្លង់វែងខេត្តឧត្តរមានជ័យបាទកំជ្រួចភ្នល់បាទបាញ់ភ្នល់ដាក់លុយទាំងថៃទាំងខ្មែរបាទ